កិរិយាមានសេពគប់បុគ្គលពីលទាំងឡាយមួយកិរិយាសេពគប់បណ្ឌិតទាំងឡាយមួយជាមង្គលដល់ឧត្តម ដល់ឧត្តមកណា តើញោមមានសមត្ថភាពមើលឃើញថាបុគ្គលនោះជាបុគ្គលពីលទេនេះវាសំខាន់ណាស់ទៀត អត់ដឹងហ្នឹងដោយសារយើងអត់មានសមត្ថភាពមើលថាបុគ្គលនោះជាបុគ្គលពីលនឹងហើយបានយើងត្រូវបានគេបោកត្រូវបានគេកុហកបោកប្រាស់មែនទេ កណា ជាបញ្ហាអាកន្លែងហ្នឹងបញ្ហាអាកន្លែងយើងនេះមានសមត្ថភាពមើលថាបុគ្គលនោះជាបុគ្គលពីលឬមួយក៏មានសមត្ថភាពមើលថាបុគ្គលនោះជាបណ្ឌិតតែយើងមានសមត្ថភាពមើលហើយនៅ អត់ដឹងសម័យតែខ្លួនសម័យតែខ្លួនឯងក៏យើងជាបុគ្គលពីលដែរលោកម្ចាស់គ្រូ ហ្នឹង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 យើងចេះពោលចេះថាប៉ុន្តែយើងមិនបានទៅបញ្ជាក់វាពិតប្រកបថានេះជាពីលពិតប្រកបនេះជាបណ្ឌិតវាអត់បញ្ជាក់អ្នកខ្លះទោះតែគេបកពី3ដងមិនដឹងថាគេពីលអីមែនទេ កណា អាហ្នឹងអាហ្នឹងចាំគេចាំគេអាហ្នឹងមិនមែនឈ្មោះតែយើងមានបញ្ញាទេដែលគេបកយើងដោយសារតែយើងចង់ចាំហើយយើងចំណាំមុខបានតែប៉ុណ្ណឹងប៉ុន្តែអាផ្សេងមកគេបកទៀតបានទៀត ខុសទៅ រឿងដោយសារយើងនៅតែល្ងងខ្លៅនោះហើយកណា ដោយសារយើងមិនមានសមត្ថភាពមើលមនុស្សនោះហើយកណា តែនៅពេលដែលយើងមានសមត្ថភាពហើយទោះជាអ្នកបុគ្គលពីល100នាក់ក៏ដោយក៏មិនអាចបកយើងបានឯងប្រើវិធីណាក៏ដោយក៏មិនអាចបកយើងបានដោយសារអីដោយសារយើងជាក់ច្បាស់មានខ្លួនឯងជាទីពឹងហើយ